បាទសូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនគ្នាចូលមកកាន់ Channel Page Daily មួយថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតដែរបាទមកចែករំលែកទៅដល់ពុកម៉ែបងប្អូនគ្នាបាទជាពិសេសខាងពូរបស់យើងបាទដែលគាត់មានបញ្ហាបាទរួមភេទមិនបានយូរបាទឆាប់មានទឹកមានអីចឹងបាទហើយគាត់មិនសូវមានកម្លាំងទេបាទគាត់វ័យមិនបានយូរអញ្ចឹងបាទខ្ញុំសូមណែនាំឲ្យគាត់ពិសានៅរូបមន្តមួយនេះបាទសម្រាប់រូបមន្តថ្ងៃនេះបាទគឺមានទឹកឃ្មុំនេះគឺជាបាទទឹកដោះគោឆៅហើយទី3គឺអាឡឹកបាទអាឡឹកគឺយើងបាទយកពី3ចំណិតមកបាទដាក់ចិត្តវាហើយចឹងមកបាទអញ្ចឹងយើងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងចូលមកដំបូងគឺយើងត្រូវចិត្តបាទចិត្តអាឡឹកទៅបាទឥឡូវយើងចិត្តវារៀងតូចទៅបាទបាទយល់ល្អបាទពុកម៉ែបងប្អូនគ្នាគួរតែបាទចិត្តយកក្របវាចេញបាទតែខ្ញុំខ្ជិលបាទខ្ញុំដាក់ទាំងក្របចឹងតែម្ដងទៅបាទបាទឥឡូវឲ្យយើងដាក់រឹតទៅច្រើនបាទកាន់តែល្អបាទហើយទី2គឺយើងត្រូវបាទចាក់ទឹកដោះគោឆៅចូលទៅបាទទឹកដោះគោឆៅយើងដាក់មកកំប៉ុងទៅបាទយើងដាក់វិញចឹងមកបាទអញ្ចឹងជាចុងក្រោយគឺយើងត្រូវបាទដាក់ទឹកឃ្មុំចូលទឹកឃ្មុំគឺយើងដាក់1ស្លាបព្រាបាយបាទអញ្ចឹងយើងកូរវាបន្តិចទៅបាទអញ្ចឹងរួចរាល់ជាការស្រេចបាទអញ្ចឹងសម្រាប់អ្នកមានបញ្ហាដែលដូចតែខ្ញុំបានរៀបរាប់ហ្នឹងបាទកុំភ្លេចធ្វើវិសាទាំងអស់គ្នាបាទវាជំនួយកម្លាំងរបស់ពុកម៉ែបងប្អូនគ្នាឲ្យខ្លាំងបាទពីមួយថ្ងៃទៅមួយថ្ងៃបាទហើយនឹងអាចរួមភេទបានយូរបាទហើយយើងពិសាមុនពេលចូលគេងបាទរយៈពេល20នាទីទៅបាទមិនថាពេលថ្ងៃទេបាទក៏បាទយល់ល្អគឺយើងពិសាឲ្យបានមួយថ្ងៃ3ដងបាទពេលព្រឹកពេលថ្ងៃនិងពេលល្ងាចបាទអញ្ចឹងយើងអាចបាទមានកម្លាំងលឿនអញ្ចឹងបាទវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះទេបាទកុំភ្លេចជួយចែកជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា